្រះសីហនុគឺជាខេត្តតំបន់ឆ្នេរមួយដែលមានការអភិវឌ្ឍគ្រប់វិស័យក្នុងរយៈពេលដ៏ខ្លីខ្លះជាទីក្រុងរីកចម្រើនខ្លាំងទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ផ្លូវបំភ្លឺផ្លូវនិងសំណង់អគារពាណិជ្ជកម្មតូចធំដោយសារតែសក្តានុពលបែបនេះហើយទើបអ្នកជំនួយអចលនទ្រព្យនិងជាអគ្គនាយកបរិយលេខនិមលគឺលោកអង្គញាលេខនិមលបានបង្ហាញការចាប់អារម្មណ៍វិនិយោគលើគម្រោងដីឡូតមួយកន្លែងដែលត្រៀមដាក់លក់ជូនអតិថិជនត្រឹមតែ1950ដុល្លារប៉ុណ្ណោះក្នុងមួយឡូថ្មីៗនេះប្អូនប្រុសបង្កើតរបស់អ្នកអង្គញាលេខនិវត្ត្រារូបនេះបានប្រកាសលើផេកផ្លូវការរបស់លោកថាគម្រោងដីឡូតបើកលក់ថ្ងៃទី31ខែកក្កដាឆ្នាំ2021ក្នុងតម្លៃ1950ដុល្លារទំហំ 5x20 ម៉ែត្របង់ផ្ដាច់ស្ថិតក្នុងខេត្តព្រះសីហនុនៅជាប់នឹងផ្លូវជាតិលេខ4តែកំពង់សោមបង់រំលោះក្នុង1ខែ20ដុល្លារមានផ្ទះលំហែមានកញ្ចក់ស្បូវមានអាហារដ្ឋាននិងរមណីយដ្ឋានជាតំបន់មានសក្តានុពលទេសចរធំៗមានអគារខុនដូខ្ពស់ខ្ពស់គ្រប់ប្រភេទទីតាំងគម្រោងដីឡូលេនិមលមានផ្ទៃដីជាង50ហិកតាស្ថិតនៅក្នុងទឹកដីភូមិចំការលួងឃុំចំការលួងស្រុកកំពង់សិលាខេត្តព្រះសីហនុក្នុងគម្រោងមិនមែនមានតែធ្វើជាដីឡូមួយមុខឡើយលោកក៏ក្រុងធ្វើរមណីយដ្ឋានកញ្ចក់លំហែរីសតមាត់ព្រែកនិងបូរីផងដែរនេះខ្ញុំសុជាតាពីកម្មវិធី60 Buff.